ចា យើងបងប្អូនយើងដឹងថាធំធេតនេះមិនមែនគ្រាន់តែញ៉ាំដូចខ្ញុំបង្ហាញវីដេអូមិញទេ ក៏ប៉ុន្តែយើងអាចយកនេះយកនេះជាមួយនឹងបានណា ហើយយើងមកយកលេងល្បែងកំសាន្តក៏បានដែរ ចាបងប្អូនមើលណា។ អញ្ចឹងមុនដំបូងយើងបូតឲ្យចោលសិនមក ចា ហើយទុកឲ្យពីចុងនេះ យើងបូតទៅស្លឹកវាចេញហ្នឹងហើយ បូតស្លឹកវាចេញហ្នឹងបងប្អូន ហ្នឹងមកសល់ណា។ ហើយបន្ទាប់មកយើងអាចគូតវា យើងគូតវាចូលណា យើងគូតវាចូល ចា យើងគូតវាចូល ចា ចា ហើយពេលគូតវាចូលអញ្ចឹងហើយ គឺយើងប្រឡោះអញ្ចឹង អញ្ចឹងយើងធ្វើឲ្យបាន2 បាន2នេះបងប្អូនឃើញទេនេះ ចា នេះ2 ចា ហើយពីអញ្ចឹងហើយ គឺយើងត្រូវតែសកមើលមក តាវិសកមើល សកមិនអឺសកចូលមកមើលនេះ សកចូលមួយ ហើយបន្តមកទៀត ដេកផ្លេចហើយ អានេះ អានេះ អានេះម្ដង អានេះសុកចូលខាងនេះ ហើយយើងទាញមើលថាតើណាគេឈ្នះ ណាគេបាញ់វិញជានឹងឈ្នះ ខ្លីចាញ់ ដោះ Ready មក 1 2 3 អាខ្ញុំឈ្នះហើយ អញចាញ់ ពីណាមើលមួយណាវែងជាង ខ្ញុំវែងជាង ខ្ញុំឈ្នះហើយអត់ អញឈ្នះ អូ